ផងដែរហើយករណីនេះផងដែរយើងអត់ទាន់ដឹងថាជាករណីអ្វីឲ្យពិតប្រាកដនៅឡើយទេសំខាន់លើដែនកម្លាំងបាទសមត្ថកិច្ចបាទជំនាញផ្នែកចក្ខុផ្សោផ្ចៃនិងកម្លាំងសមត្ថកិច្ចបាទរដ្ឋបាលប៉ុស្តិ៍និងសហការគ្នាដើម្បីពិនិត្យទៅលើសាកសពទារកមានអាយុ4ខែនោះតើស្លាប់ដោយសារមូលហេតុអ្វីឲ្យពិតប្រាកដបាទឥឡូវនេះយើងឃើញថាបង្កមានការអភិបាលខ្លាំងមែនតើហើយករណីនេះផងដែរគឺបង្កមានការភ្ញាក់ផ្អើលតាំងពីម៉ោង4ទៀបភ្លឺមកម្លេះរហូតមកដល់ពេលនេះកម្លាំងសមត្ថកិច្ចបាទជំនាញផ្នែកចក្ខុសោផ្ចាយរបស់យើងរងចាំតែបាទអង្គការដើម្បីមកគាំពារកុមារណាបាទដើម្បីមកត្រួតពិនិត្យបន្ថែមតើករណីនេះដោយទារកមានអាយុនោះទៅតែ4ខែនេះស្លាប់ពីមូលហេតុអ្វីឲ្យពិតប្រាកដផងដែរបាទហើយទីតាំងសូមបញ្ជាក់គឺនៅម្ដុំផ្ទះជួលមួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់បាទចំចៅទី1បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទហើយយើងឃើញហើយគឺបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនតែម្ដងសូមមកជួយ share និងចែករំលែកបាទម្នាក់មួយពីករណីដែលបង្កការភ្ញាក់ផ្អើលមានទារកទៅតែអាយុ4ខែបានស្លាប់បាត់បង់អាយុជីវិតបាទយ៉ាងអនាធមនៅក្នុងបន្ទប់ជួលជាមួយនឹងម្ដាយបាទបង្កើតរបស់គាត់បាទហើយលើថាម្ដាយបង្កើតរបស់គាត់នោះជាស្ត្រីមេម៉ាយទៀតបាទប្រិមត្តយើងបាទហើយករណីនេះយើងផងដែរយើងអត់ទាន់ដឹងថាគាត់ដេកយប់ឡើងគាត់លមៀលកិនឬយ៉ាងណាក៏យ៉ាងម៉េចទេបាទយើងក៏មិនទាន់ដឹងដែរបាទឥឡូវនេះទារកដែលទៅតែអាយុ4ខែនោះគឺបានស្លាប់បាត់បង់អាយុជីវិតទៅហើយបាទហើយចំណែកឯកម្លាំងជំនាញផ្នែកចក្ខុផ្សព្វផ្សាយរបស់រាជធានីរបស់ភ្នំពេញរបស់យើងក៏បានពិនិត្យរួចរាល់ហើយប៉ុន្តែរងចាំបាទខាងអង្គការកុមារដើម្បីធ្វើការត្រួតពិនិត្យទៅលើសាកសពមួយស្រាទារកនេះតើស្លាប់ដោយសារមូលហេតុអ្វីអត់ទៅបាទថតថតថតតាមខ្ញុំសុំមករត់តាមតាមថតថតមកបាទឥឡូវយើងឃើញថាកម្លាំងជំនាញបាទក៏បានមកដល់ទីតាំងនេះផងដែរ PCU ហ៎លើគឺថាបង្កការភ្ញាក់ផ្អើលបាទហើយដូចជាកម្លាំងសមត្ថកិច្ចក៏បានចុះមកដល់ទីតាំងនេះផងដែរបាទប្រិមត្តណាបាទហើយវេលាមកនេះគឺម៉ោង11:35នាទីព្រឹកទៅនៅថ្ងៃទី17ខែតុលាឆ្នាំ2025 CPU បាទប្រិមត្តយើងបាទតាមផ្នែកជំនាញបាទស៊ើបអង្កេតទៅលើករណីនេះផងដែរដោយទារកនេះគឺគាត់ទៅតែអាយុបាន4ខែប៉ុណ្ណោះបាទហើយទីតាំងគឺនៅចិត្តម្ដុំនៅអាងទឹកនៅផងដែរបាទជួរនឹងផ្លូវវិញស្រេងដែលស្ថិតនៅក្នុងសង្កាត់បាទចំចៅទី1បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទវេលាម៉ោង4ម៉ោងម្លេះបាទប្រិមត្តយើងណាបាទឥឡូវកម្លាំងជំនាញរបស់យើងបានពិនិត្យទៅហើយប៉ុន្តែរងចាំបាទ CPU បាទដើម្បីមកត្រួតពិនិត្យទៅលើសាកសពទារកនេះបន្ថែមដោយសារមានការជាំពេញតែលើខ្លួនសាកសពដែរ បាទអរគុណច្រើនសម្រាប់ប្រិយមិត្តទូជនយើង។